ស <mí> ្រ <nói> ីគជនចិត្តីមិត្តរ័យនៃគ្វីពតសភានេះមហាសន្និបាតអង្ការសហប្រជាជាតិបានទៅទស្សនកិច្ចប្រទេសបង់ក្លាដេសឡាវនិងនេប៉ាល់បានងើបជញ្ជឹង២ថ្នាក់ជាប្រទេសមានការអភិវឌ្ឍន៍ទុយហើយសេចក្តីសម្រេចនេះបានបញ្ជាក់ថាការងើបជញ្ជឹង២ថ្នាក់ជាប្រទេសមានការអភិវឌ្ឍន៍ទុយមិនគួរមានការរំខានឬការផ្លាស់ប្ដូរផ្នែកការអភិវឌ្ឍន៍កម្មវិធីឬគម្រោងសម្រាប់ប្រទេសទាំង៣នោះទេ មហាសន្និបាតអង្គការសហប្រជាជាតិនៅថ្ងៃពុទ្ធសប្តាហ៍នេះបានទទួលស្គាល់ថាប្រទេសបង់ក្លាដេសឡាវនិងនេប៉ាល់បានងើបចេញពីឋានៈជាប្រទេសដែលមានការ អភិវឌ្ឍតិចតួចហើយនេះបញ្ជូនតាមការជិញផ្សាយដែលទីព្រងាសពដំណៀនចិនស៊ុនហួរនៅថ្ងៃប្រហ័សទី25ខែវិច្ឆិកាឆ្នាំ2021នៅក្នុងសេចក្តីសម្រេចមួយរបស់មហាសន្និបាតអង្គការសហប្រជាជាតិដែលហៅកាត់ថា UNGA បានសម្រេចផ្តល់ឲ្យប្រទេសទាំង៣នៅការងើបចេញពីឋានៈជាប្រទេសដែលមានការអភិវឌ្ឍតិចតួចដែលផ្អែកទៅលើមូលដ្ឋានពិសេសមួយជាមួយនឹងការរៀបចំរយៈពេល5ឆ្នាំប៉ុន្តែប្រទេសទាំង៣នឹងត្រូវរៀបចំផែនការសម្រាប់ការស្តារសេដ្ឋកិច្ច ឡើងវិញក្រោយការឆ្លងរីរ៉ាននៃជំងឺโควิด -19 ក៏ដោយជាការអនុវត្តកូននយោបាយនិងយុទ្ធសាស្ត្រដើម្បីបញ្ជ ih ការខូចខាតសេដ្ឋកិច្ចនិងសង្គមដែលកើតឡើងដោយសារតែជំងឺឆ្លងរីតបាតដល់កាច់សហមួយនេះរយៈពេលរៀបចំស្តង់ដាគឺក្ត្រឹម3ឆ្នាំប៉ុណ្ណោះសក្តីសម្រាប់នេះក៏ត្រូវរងចាំលទ្ធផលនៃការត្រួតពិនិត្យរយៈពេល3ឆ្នាំរហូតដល់ឆ្នាំ2024ជាមុនសិនដោយគណៈកម្មាធិការសម្រាប់កូននយោបាយអភិវឌ្ឍដែលទទួលខុសត្រូវនៅក្នុងការត្រួតពិនិត្យ បញ្ជី LDC ជារៀងរាល់3ឆ្នាំម្ដងប្រទេសទាំង3ត្រូវបានអញ្ជើញឲ្យរៀបចំនៅក្នុងរយៈពេល5ឆ្នាំនៅយុទ្ធសាស្ត្រផ្លាស់ប្ដូរជាតិដោយរលូនរបស់ពួកគេដែលមានការគ្រប់គ្រងពីប្រព័ន្ធអង្ការសាជាប្រជាជាតិនឹងក្នុងកិច្ចសហប្រតិបត្តិការជាមួយនឹងដៃគូអភិវឌ្ឍនឹងដៃគូពាណិជ្ជកម្មទ្វេភាគីនិងពហុភាគីរបស់ពួកគេសក្តីសម្រាប់នេះបានបញ្ជាក់ថាការងើបចេញពីឋានៈជាប្រទេសដែលមានការអភិវឌ្ឍតិចតួចមិនគួរមានការរំខានឬក៏ការផ្លាស់ប្ដូរផែនការអភិវឌ្ឍកម្មវិធី និងកម្រងសម្រាប់ប្រទេសទាំង3នោះទេគណៈកម្មាធិការសម្រាប់កូននយោបាយអភិវឌ្ឍបានប្រើប្រាស់លក្ខណៈវិនិច្ឆ័យចំនួន3ដើម្បីកំណត់ស្ថានភាព LDC មានដូចជាប្រាក់ចំណូលរបស់មនុស្សម្នេទ្រព្យសម្បត្តិរបស់មនុស្សនិងភាពងាយរងគ្រោះផ្នែកសេដ្ឋកិច្ច